មកទឹកមុនយើងបានស្ដាប់អំពីសទ្ធាយើងចម្រើនអាណាបានសតិផងយើងបានស្ដាប់អំពីសទ្ធាផងហើយបានសិក្សាអំពីសិក្ខាបទនិងកម្មបទផងដូច្នេះនិយាយនេះខ្ញុំកណាស្មារតីនឹងចង់បញ្ជាក់អំពីកិច្ចប្រតិបត្តិក្នុងរឿងចម្រើននៅអាណាបានសតិព្រោះសទ្ធានឹងយើងស្ដាប់ទៅយល់ជឿហើយនឹងសើធ្វើសេចក្តីសង្រួមមួយលើដោយសទ្ធានេះខនឹងខសង្រួមខយល់និយាយអំពីខអនុវត្តខរតាចិត្តគឺការចម្រើននៅអាណាបានសតិនេះនឹងព្រះអង្គគ្រប់ព្រះអង្គទាំងអស់ត្រូវចងចាំណាអញ្ចឹងប្រាហណាបានសេចក្ដីមួយមាន3ថ្នាក់ថ្នាក់បឋមវិបស្សនាថ្នាក់មធ្យមវិបស្សនានិងថ្នាក់ឧត្តមវិបស្សនានេះកម្មដ្ឋានមួយនេះអញ្ចឹងយើងត្រូវចាប់ឲ្យជាប់អំពីទីប្រតិបត្តិថ្នាក់ដំបូងគឺធ្វើអីខ្លះតែចាប់មិនបានចលោកចលំនេះចាប់ឆាយចាប់ចង់បយងដើមពីអានគេមិនចេះទេថ្ងៃក្រោយទៅថ្នាក់បឋមត្រូវសិក្សាអំពីខ្យល់4ប្រកូលនេះថ្នាក់បឋមណាថ្នាក់មធ្យមសិក្សាអំពីនិមិត្តក្នុងបឋមឈានណាប៉ះទេនេះថ្នាក់ឧត្តមសិក្សាអំពីក្រុមបញ្ចមឈានដែលមាននៅក្នុងនិមិត្តរបស់អាណាបាតិនេះមាននេះអាណាបាមួយនឹងមាន3ថ្នាក់ចោតបុណកលថ្នាក់បឋមជាមួយនឹងឧបចារឈានថ្នាក់មធ្យមថ្នាក់បឋមមធ្យមគឺសិក្សាអំពីបឋមឈានក្នុងអាណាបានស្ទេថ្នាក់ដំសិក្សាអំពីបញ្ញញឈានក្នុងអាណាបានស្ទេជាដូចថ្នាក់តែអញ្ចឹងវិធីរបៀបប្រតិបត្តិអត់ត្រូវគ្នាទេឥឡូវនេះយើងចាប់ផ្ដើមរៀនថ្នាក់បឋមបឋមណាសមាធិក្នុងថ្នាក់បឋមអត់រៀនថ្នាក់មធ្យមទេអត់រៀនថ្នាក់ឧត្តមទេគួរមិនទាន់ចេះថ្នាក់បឋមផងអញ្ចឹងយើងក្តាប់ឲ្យជាប់ហើយត្រូវរៀនកម្មវិធីរៀនបច្ចេកទេសវាបង្រៀននឹងថ្នាក់បឋមនឹងគេត្រូវធ្វើមិនដូច្នេះបាលីមកកន្លែងព្រះសម្ដែងថាអរញ្ញកតោវីរកមូលកតោវីសញ្ញាគារកតោវីនិសេតតិបាលង្កង អភុចិត្ត្វាឧជុងកាយយ៉ាងបនិធិយៈបរិមខੰតតੰឧបតបេថាតោសតោវិអសតេសតោបសតេទីខាងវីអសសន្តោទីខាងអសសេតាមេតេអសសាមេតេវិជាមេតេទីខាងវាបសសន្តោទីខាងបសសាមេតេវិជានិតេរះខាងវាអសសន្តោរះខាងអសសាមេតេវិជានិតេរះខាងវាបសសន្តោរះខាងបសសាមេតេវិជានិតេកបកាយបរិសង្ឃវេទីអសសេសាមេតេសកតេកបកាយបរិសង្ឃវេទីបសសេសាមេតេសកតេបសតំបយ៉ាងកាយតង្ខារังអសសេសាមេតេសកតេ
បស្សនយ៉ាងកាយសង្ខារังបស្សតេសមតេសកតិនេះបឋមវិបស្សនាបលៃនឹងបឋមហើយណានឹងរៀនបឋមវិបស្សនាក្នុងស្នាក់ដំបូងដែរឥឡូវយើងយកនៃព្រែអរញ្ញតោវីរកមូលកតោវីសញ្ញាគារកតោវីនេះណាព្រះពុទ្ធជាអ្នកបង្ហាញប្រាប់នៅកន្លែងត្រាស់ដឹងធម៌ដូចជាប្រោហិតអ្នកមើលទឹកដីជាយភូមិដើម្បីសាងនៅបរមរាជវាំងឬប្រាសាទថ្វាយព្រះរាជាដូចនេះប្រពុតជាម្ចាស់កាលណាបើព្រះអង្គសម្ដែងអំពីអាណាបានទេលោកត្រូវបង្ហាញកន្លែងនេះបង្ហាញកន្លែងណាដូចអ្នកសាងនគរអញ្ចឹងត្រូវបង្ហាញទឹកដីទីភូមិទៅនេះគួរធ្វើប្រាសាទទៅនេះគួរធ្វើវាំងទៅនេះគួរធ្វើកផែងប្រមាណជាប់ដូចនេះបលៃថាអរញ្ញកតោវីណាអរញ្ញកតោវីបាននៅថានៅនឹងព្រៃនៅនឹងព្រៃឆ្ងាត់រុក្ខមូលកតោវីនៅនឹងដើមឈើឆ្ងាត់សញ្ញាគារកតោវីនៅនឹងផ្ទះឆ្ងាត់អញ្ចឹងអ្នកសិក្សាថ្មីអាតិកម្មិកបុគ្គលបុគ្គលនេះឯងបណ្ដែលបានសិក្សានៅកម្មដ្ឋានណាតើសោះឡើយគឺតែព្រួយផ្ដើមគំនិតចូលមកសិក្សារៀនថ្មីថ្មីជាដំបូងនេះហៅអាតិកម្មិកបុគ្គលនេះបុគ្គលថ្មីថ្មោកនឹងឆ្នាក់ស្អស្អាតស្អីស្អីកខគោខងោឯងដំបូងដៃនឹងអាតិកម្មិកបុគ្គលមនុស្សថ្មីព្រះពុទ្ធជាម្ចាស់លោកត្រូវបង្ហាញកន្លែងមិនបានជាព្រះអង្គលោកឲ្យយកទីថ្មីថ្មីថ្មោកនឹងទៅនៅកន្លែងស្ងាត់ថាបើសិនជាមិនស្ងាត់អោធរវាមិនឃើញតាមនៅទីចំបងចំបោកដោយពួកដោយកប់មានសម្លេងទឹកកោករំផងទៅទាំងគីរំផងអាណាបាទេនឹងវាមិនមូលទេចិត្តនេះវាចេះការត់ទៅតាមសំឡេងដែលលាន់ឮឡើងតាមជាតិនេះណាវានិយាយត្រាស់ដឹងធម៌ទេអត់និយាយត្រាស់ដឹងធម៌ទេនេះព្រះពុទ្ធជាម្ចាស់លោកជាអ្នកបង្ហាញផ្លូវហើយយើងប្រសាទទាំងអស់គ្នាមើលក៏គង់ទាំងដឹងដែរហ៎តើព្រះពុទ្ធលោកប្រាប់នឹងបើវាត្រូវមែនទេលោកនិយាយនៅខែវប្រសាទមើលនៅខែវព្រះអង្គ6អ្នកមកកតុបយ៉ាងមិនដែរកតុបទាំងគុយយើងឲ្យតែមាននណានិយាយគ្នាក្បែរនឹងវាទៅអស់ហើយយ៉ាងណាណាប្រកបនឹងប្រាប់ហើយវារត់ទៅហើយបើអញ្ចឹងទាំងគុយនឹងគេទៅហឺអីវ៉ែអវ៉ាន់នឹងវាទៅអស់ហើយចិត្តនឹងវារត់ទៅហើយវាមិននៅខ្សល់នេះទេដូច្នេះការចម្រើនប្រាណាបាណសតិនៅក្នុងទីក្របោក្របល់មិនងាយត្រាស់ដឹងនៅប្រធរទេមិនងាយបានសម្ដែងនៅគុណធម៌ទេ
ព្រោះឈាមនេះមានសម្លេងជាបន្លាណាចាក់សាឈឺចាប់ណាស់តែមិនធ្វើកើតទោមនស់នឹងហ្មងខំឯងកំពុងតែមូលកំពុងតែស្រួលសត្វតែវាមករំខានឯងនិយាយគ្នាវើរើអេវ៉ែប៉ាន់ដូចជាស្ទះនៅតែឯងចឹងតែដឹងតែក្ដុងតើធប់វួម៉ៅវាមុតប្រឡាហ្នឹងវាតែមុតឈឺចាប់ម្លោះហើយបានជាព្រះជាម្ចាស់លើកឲ្យយើងរកកន្លែងស្ងាត់ញ៉ែស្គួនសមាធិតោកមួយម្នាក់ឯងខ្ញុំណៅគ្នាច្រើននេះប៉ុន្តែយើងវាអត់ទេតើណែមកហ្នឹងសំណាមកសំបុនមិនត្រូវចង់ពុទ្ធិកាម៉ាច់ម៉ាច់ទេប៉ុន្តែមកសំបុនបានក៏បានបុនដែរណាសំណាវាតាមតែប្រពុតជាម្ចាស់នោះបង្ហាញផ្លូវហ្នឹងតើតោកមួយម្នាក់ឯងហើយតោកហ្នឹងធ្វើឲ្យល្ងងទៅឲ្យស្អាតពេកល្ងងទៅសម្រាប់ខ្លួនយើងសំរុងទៅបានតែមកតបានមកបើមានលុយច្រើនធ្វើស្អាតទៅវាទៅទៀងសង់ក៏បានអត់មានបញ្ហាអីប៉ាសំខាន់គឺស្ទះស្ងាត់តោកស្ងាត់ណាគល់ឈើស្ងាត់តែកែដីស្ងាត់ដំបូកស្ងាត់វាលស្ងាត់ដើម្បីពួងសងប់ព្រះសំដែងថាខ្លាដំបោកចូលទៅពួនក្នុងព្រៃស្ដោះស្ងាត់ជ្រងំចាប់នៅសត្វមរឹកបានយ៉ាងណាយោគីជាសាវកនៃប្រសាមពុទ្ធចូលទៅពួនក្នុងព្រៃហើយចាប់នៅលោកុត្តរធម៌បានក៏យ៉ាងនោះអ្ហ៎នេះខ្លាដំបងនេះព្រះអង្គសិក្សាដំបងហ្នឹងខ្លាដំបងពួននងព្រៃចាក់មរឹកព្រះអង្គទៅយកគីវិចរពួននងព្រៃចាប់លោកកុត្រធរណាដូច្នេះបើសិនជាយើងរកតោកមួយនៅតែឯងវាមិនបានវាគ្មានកន្លែងអញ្ចឹងយើងទៅសិក្សាធម៌មួយម្នាក់ឯងដែរលោកថាឯកាតណ្ងឯកតយ៉ាងនេះយកធម៌នេះទៅចំនួនឯកាតណ្ងឯកតយ៉ាងដេកម្នាក់ឯងស្គីម្នាក់ឯងគឺយើងត្រូវសង្កត់នៅសញ្ញាភាពភាពស្ទូនជុំវិញនេះអាត្មាអញស្គីនេះមានម្នាក់ឯងគត់សញ្ញាភាពស្ទូនជុំវិញមានគ្នាមកពហៀមដែរប៉ុន្តែគិតទៅរឿងនឹងហើមចេញចូលទៅរបស់ផងខ្លួនមិនបានកើតរឿងជំនតីឈ្មោះថាបកលឯងថាត់នៅក្នុងសញ្ញាភាពភាពស្ទូនជុំវិញវាច្រើនចឹងប៉ុន្តែម្នាក់ម្នាក់គិតទៅខាងក្នុងនិយាយមកក៏ដង្ហើមចេញចូលយាមៅក៏ដង្ហើមចេញចូលទៅសក់ក៏ដង្ហើមចេញចូលទៅសៅក៏ដកដង្ហើមចេញចូលអារម្មណ៍សតិគិតតែដង្ហើមរបស់ផងខ្លួនគិតតែរឿងខ្លួនគិតតែចិត្តខ្លួនដង្ហើមចេញចូលរបស់ផងខ្លួនតែម្នាក់ឯងមិនបានគិតអ្វីទាំងអស់ឈ្មោះថានៅម្នាក់ឯងដែរដាក់ទាន់នេះនេះចាប់តាផងនេះអចេះមិនឈ្មោះតែដេកម្នាក់ឯងដែរអង្គុយម្នាក់ឯងដែរព្រោះបុគ្គលនោះមិនបានសង្កល់ថាមានពួកមានគណៈទេគឺសញ្ញាភាពដោយជុំវិញសោះសូន្យអត់មានគ្នាអ្នកធ្វើអ្នកសិការៈអាត្មាអញដេកនេះដេកម្នាក់ឯងអង្គុយនេះអង្គុយម្នាក់ឯង
បើមានយាយតាណានៅក្បែរនឹងអញបីក្បែរគល់ឈើនឹងគល់ឈើតាមែនមនុស្សណាណែយានចេះណែនិយាយយានណែអង្គុយម្នាក់ឯងមានគ្នាច្រើនមែនប៉ុនសតិនិងសម្បជាញ្ញៈចិត្តតែដងខ្លួនរបស់ខ្លួនអង្គុយគិតខ្យល់ជាប់អង្គុយម្នាក់ឯងដេកគិតខ្យល់ជាប់ដេកម្នាក់ឯងដើរគិតខ្យល់ជាប់ដើរម្នាក់ឯងឈរគិតខ្យល់ជាប់ឈរម្នាក់ឯងនេះម្នាក់ឯងណានេះសំកល់ត្រង់សញ្ញាភាពដើរជុំវិញនេះយើងនេះសិក្សានៅនេះក៏សិក្សាអញ្ចឹងបានទៅរួចគំសំកល់តែយើងមានគ្នាខ្ញុំឲ្យចិត្តនឹងវាតាអាងទៅតោងថាមានគ្នាទៅបើនាំឲ្យកើតកំណត់ចង់និយាយរោណាឲ្យសង្កល់ថានេះនេះខ្មោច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 នេះគល់ឈើគល់ឈើគល់ឈើនេះគល់ឈើគល់ឈើគល់ឈើកលែងមើលលើពហិមែនប៉ុណ្ណឹងនេះមិនឈើស្លឹកឈើទាំងអស់សង្កល់ព្រៃសង្កល់ស្លឹកថាជាព្រៃយល់ទេយ៉ាសង្កល់មនុស្សថាគ្មានមនុស្សសង្កត់ទីច្បងច្បោថាទីស្ងាត់សូន្យនេះយើងរៀនសង្កល់ចេះអីវាហៅសញ្ញាភាពសញ្ញតបញ្ញាធ្វើសេចក្តីសង្កល់ថាសូន្យសូន្យមិនមានជុំវិញអត់មានអីទាំងអស់ម្នាក់ឯងគត់អេកាតំណងអេកតយ៉ាងនេះយើងសិក្សាចេះហើយប្រពន្ធលោកប្រសពាម្ល៉េះហើយសាវៈទាំងឡាយកាលណាបើបានសន្និបាតតាមប្រាស់ដ៏មានលទ្ធិដែលបានសម្ដែងហើយក៏បានប្រាស់ដឹងធម៌ម្ល៉េះហើយក្រុមសាវកសាវកាទាំងអស់តែងបានតែងសរសើរប្រសੰពុទ្ធប្រសੰពុទ្ធតែងបានទទួលនៅសេចក្តីសរសើរអំពីសាវកទាំងឡាយថាអោណោព្រះសម្មាសម្ពុទ្ធជាអរហន្តជាអ្នកឆ្ងាយចាកកិលេសអញ្ចឹងមែនសម្មាសម្ពុទ្ធោជាអ្នកស្ដាប់ដឹងនៅធម៌ប្រតិបត្តិយ៉ាងនឹងមែនដល់ដល់ភគវិព្រះអង្គជាចៅនៅភពហើយព្រះអង្គជាគ្រូឯងព្រះអង្គអាចដឹកនាំមនុស្សសត្វស្គាល់ហើយស្គាល់ផលស្គាល់ផ្លូវប្រំបត្តិឥឡូវអាត្មាអញកាលពីសោះមិញជាបុត្រជនសោះឥឡូវជាបុគ្គលមិនមានកិលេសនេះប្រៀបដូចជាប្រោហិតអ្នកមើលផែនដីសាងនៅវាំងដល់ពរាជីចំអល់ថាបបិទ្ធព្រះអង្គកន្លែងនេះជាកន្លែងគួសាងនៅប្រាសបរមរាជវាំងហើយកណាកកសាងទៅមានសេរីសួស្តីកើតគ្រប់យ៉ាងទាំងអស់ពេលឯងប្រាសព្រះជាបានញ៉ាំងទៀងឲ្យសាងនៅប្រាសបរមរាជវាំងកើតឡើងហើយមានសេរីសួស្តីគ្រប់យ៉ាងបានសេចក្តីសម្បើមបានសេចក្តីស្រួលព្រះរាជាក៏បានថ្វាយនៅលៀបសការៈដល់អ្នកឲ្យអ្នកបង្ហាញនៅផែនដីនោះអញ្ចឹងបានលៀបបានសការៈដោយជាប្រាសាមពុទ្ធបានសេចក្តីសរសើរអំពីសាវកដូចនេះនេះរឿងអញ្ញកតោវាគ្រប់រកមកតោវាសញ្ញាគិរកតោវាដូច្នេះបើសិនជាមានឱកាសអាចឆ្លៀតឆ្លងរកនៅកន្លែងស្ងាត់បានគួរតែហាគួរតែរកត្រីស្ងាត់តោបស្ងាត់កំណោចំបើស្ងាត់មាត់ត្រាស់ស្ងាត់បច្ចេកដីស្ងាត់កន្លែងណាស់ស្ងាត់ស្ងាត់ទៅតំណងទៅគួរតែរកបានមិនរកបានគួរតែទៅតែបើរកមិនបានទេត
រូវសិក្សាអំពីសញ្ញាភាពសូនជុំវិញអាត្មាអញជាបុគ្គលម្នាក់ឯងនេះបើយោនិសោមនស្ការៈអញ្ចឹងឯងហ៎ដូច្នេះយើងអាចនៅក្នុងពួកយើងអាចនៅជាមួយនឹងព្រៃយើងអាចនៅជាមួយក្រុមយើងអាចនៅជាមួយកន្លែងអត់ក្រុមប៉ុន្តែប្រារហន្តទាំងឡាយសាធុជនទាំងឡាយសូមបីព្រះអង្គលោកកញ្ញាអកលេសពិតមែនព្រះអង្គលោកសង្កលនសញ្ញភាពដោយជំនវិញមែនក៏នៅតែប្រារហន្តទាំងឡាយចូលចិត្តតែគល់ឈើស្ងាត់ត្រីស្ងាត់ព្រោះមិនពិបាកស្វែងរកសេចក្តីសង្កលណាវាស្រួលអើកណាចូលទៅដល់កន្លែងស្ងាត់ទៅវាចិត្តនឹងវាស្ងប់ទៅជាមួយហ្មងមួយលែងឃើញលែងទៅយើងមិនប្រឹងគិតយើងមិនប្រឹងបង្វែរចិត្តទេចិត្តវាស្រួលហ្មងនេះទៅហ៎ស្រួលណាស់ទៅស្ងាត់នេះនិស័យតាពេប៉ាឡាំងកាំងអាភូចិត្តវាបានកន្លែងស្ងាត់ហើយបានកន្លែងគួរដល់សមាធិភាវនាហើយបានដល់កន្លែងគួរដល់ការចម្រើនហើយណាក្នុងអរិយបទ4តែប្រសំពុទ្ធនៃយើងត្រង់បានបញ្ជាក់ថានិស័យតតិតលង្កំអភុចិត្តាត្រូវអង្គុយពេនភ្នែកនេះហ៎អង្គុយពេនភ្នែកណានិស័យតតិអង្គុយតែទោះខែងបលង្កំអភុចិត្តាមកអញ្ចឹងបានន័យថាអង្គុយពេនភ្នែកដែលដើរឆោអង្គុយយកលោកឲ្យយើងអង្គុយពេនភ្នែកបានសំសាចេះគេឲ្យអង្គុយពេនភ្នែកចេះប៉ុន្តែកុំឲ្យមានគណិតថាអង្គុយពេនភ្នែកទល់ព្រះជាម្ចាស់ពុទ្ធប្រើជាបាត់ហើយអង្គុយពេនភ្នែកនេះព្រះអង្គលោកសម្ដែងដល់ជនទូទៅទាំងសាវកសាវិកាទាំងវិខុសវិខុនៃបាទបាសកាឲ្យទៅយោគីវិចរទាំងអស់ដែលធ្វើការចម្រើនកម្មដ្ឋានមិនឫសមុខទេគឺអង្គុយសែនភ្នែកនេះទៅសិក្សាខននេះឲ្យបានចងចាំថាវងអង្គុយសែនភ្នែកនេះភ្នែកអង្គុយសែននេះជាភ្នែកមួយអត់ល្ងុយទេភ្នែកនេះប្រាចៈថៃអ្នកនិងអលិញ្ញអាប្រាចៈល្ងុយដេកខ្ជិលអង្គុយតែនេះស្វាងហ្មងហើយយើងវាសោតមើលនៅសោបចុះឥឡូវនាំហៀងអង្គុយពេនភ្នែនដឹងហើយហើយបើសិនជាចំណន់ខត់ដេកវិញក៏ដឹងដែរអញ្ចឹងណាដឹងនៅមានដែលដឹងនេះឆាប់ដេកឲ្យតែយើងផ្អៀងតែប្រមោចិត្តគិតចំណន់កម្មខានសិនអីដាក់ហ្មង1 2 3វឹងខបណ្ដោយយកសពលក់ទៅហ្មងវាឆាប់ព្រោះអានឹងផ្លែនជឿឧបធម្មនៃការដេកលក់វាថាដេកមួយម៉ាត់វាដំណេកដេកហ្នឹងដែរអានឹងកន្លែងគេសម្រាយតានឹងកន្លែងគួយធោះអីដូចឈរវិញលវលទៅកាយខ្វាយដួលបណ្ដាវិញលវលទៅកាយជប់ពីសៀនទៅអត់តាំងនៅអញ្ចឹងគេឲ្យអង្គុយពេនផ្លែនស្វាងល្ងុយដេកមិនខ្ជិលណាវាថយកលេសមួយអាឯកងកាយយ៉ាងបនិធិយៈដំកល់កាយឲ្យត្រង់នេះដល់អង្គុយពេនទៅណាដកកាយត្រង់ឲ្យត្រង់
ដើម្បីបំបត្តិនៅវេទនាអង្គុយបានយូរអ្នកដែលអង្គុយមិនឲ្យត្រង់ណាវាធ្ងន់ក៏គូតនឹងវាធ្ងន់ទៅវាសកត់អញ្ចឹងហើយដល់សកត់អញ្ចឹងទៅវាទៅសកត់ស្បែកសកត់សាច់សកត់សរសៃដែលវានៅកាត់តាពាកនេះហើយដល់សកត់ទៅវាធ្លាក់ចកេះអញ្ចឹងហើយដល់អង្គុយអញ្ចឹងយូរយូរទៅវាធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅដូចគឺសកត់អញ្ចឹងទៅខ្ចោលរត់វាមិនរួចដល់រត់មួយវាស្ពឹកជើងឆាប់ចាក់ជើងហើយដល់តែចាក់ជើងនឹងងាយត្រមទេវេទនានោះឬរុះហើយរត់ខំឃើញនេះអញ្ចឹងបានជាឲ្យអង្គុយត្រង់យ៉ែដកដកចិត្តឲ្យត្រង់ប៉ុន្តែមកម៉ោងទៅណាពីម៉ោងហ្នឹងណាអង្គុយអញ្ចឹងទៅព្រោះយើងវាមានឆ្អឹងវានេះថ្នែនត្រោហើយតាគៀកនេះវាមានឆ្អឹងផើអាចលួចនេះវាមកគូដល់យើងដាក់ផ្លែអញ្ចឹងទៅដកតកេះដាក់អញ្ចឹងទីមកអានឹងវត្តុលឆែងពីក្រោយយេខាងមុខអញ្ចឹងមកខាងនេះក្មួយមកខាងនេះក្មួយនេះមានចតុលរូបីដល់អង្គុយអញ្ចឹងទៅវាស្មើដល់ស្មើវាអត់សកត់អង្គុយបានយូរកិតឡើងកាន់អេកកតាដែលសារអង្គុយឲ្យត្រង់គ្នាគ្រាន់អង្គុយត្រង់កិតឡើងកាន់អេកកតាភាពនៃចិត្តដែលមានអារម្មណ៍មួយជាមួយនេះពុទ្ធពុទ្ធពហិនយើងចឹងណាលោកចេះណាប្រពុតនោះនឹងយើងប្រតិចទៅរហូតឃើញវាបានប្រអងលោករហូតឃើញដូចតាហ៊ានតាំងពីអង្គុយណាវាហ៊ានតាំងពីពេលនេះអូវាហ៊ានវាហ៊ានណាក្លាចែងសាវៈសាវកាថ្មីថ្មីនេះមិនបានក្លាដឹងធោះយកអង្គុយពេលអើបានកន្លែងស្ងាត់អង្គុយពេលភ្នែកដង្កល់កាយឲ្យត្រង់ណាបាន3ហ่ะមួយទៀតហ៎មិនកាយចប់ហ៎ហើយនិយាយអំពីចិត្តម្ដងបរិមុខខੰងសកੰងឧបតពេទ្វាណែត្រូវតម្កល់ស្មារតីឲ្យមានមុខអោនចុះទៅកម្មដ្ឋានណែឲ្យមានមុខអោនចុះទៅកម្មដ្ឋានអញ្ចឹងអង្គុយនឹងត្រូវឲ្យមានមុខអោនតែអោនពេកអង្គុយយូរយូរយូរទូដាំក្បាលទីងយើយពេកអង្គុយយូរយូរបោះជើងច្រងវត្តដាក់ផ្អៀងចេះយឺតផ្អៀងទៅហើយព្រោះចាយើងនេះវេអញ្ចឹងបានជាឲ្យមានមុខអោនចុះបន្តិចមានចិត្តអោនចុះទៅរកកម្មដ្ឋានអញ្ចឹងបានន័យថាបរិមុខខੰងសតិសតិមានមុខអោនខ្ពស់ទៅរកកម្មដ្ឋានយើងសិក្សាកម្មដ្ឋានអីអនាបានតិអញ្ចឹងព្រោះមានសតិហ្នឹងអោនចុះទៅរកនឹងហើមទេនឹងហើមចោលអត់មាននឹកកូននឹកតៅនឹកគូក្បីទ្រព្យសម្បត្តិមាសប្រាក់លុយកាក់អីអត់ទេហ៎អញ្ចឹងហើយបានវិធីសាស្ត្រមួយគេហៅបច្ចេកទេសអាតែនិយាយថាត្រូវប្រមូលចិត្តដាក់ក្នុងដើមព្រូងនេះដើម3បិទទ្វារ5ចោលទ្វារផ្នែកទីជាចំណងដាក់កាយឲ្យចិត្តនេះចុះមកនៅក្នុងបេះដូងនេះដល់កល់ចិត្តដាក់ខាងក្នុងហ៎អីលែងកឹកអីតំកល់ហ្នឹងមិនតកល់នៅទីចឹងឯងមកយោទេក្រាន់តែប្រមូលចិត្តទេថាដាក់ទៅខាងក្នុងហើយលែងចោលអត់មានតកល់អីទៀតទេសោសតវិអសតិសតបសសតិយកពេលនោះត្រូវរលឹកនឹងហើមចេញនឹងហើមចូលដោយមានស្មារតីផងនៅពេលណាដែលយើងរៀបចំផែនហើយនៅពេលណាដែលយើងប្រមូលចិត្តដាក់ក្នុងដើមធ្លុងហើយគឺយើងត្រូវរលឹកខ្យល់ចូលនិងខ្យល់ចេញនេះ
ដល់រលឹកខ្យល់ចូលខ្យល់ចេញអត់មានតកល់ទេតែតកល់ធ្វើអីកើតអត់មានតកល់នៅតណាតណីទេគឺសតិនឹងឯងតាមខ្យល់នោះទេអេសតិតាមខ្យល់ហ៎សតិរលឹកខ្យល់ហ៎ខ្យល់ចុះខ្យល់ឡើងនៃកម្មនេះអត់មានទៅតកល់ដើងបេះដូងនឹងនៅជាប្រកដីអត់ទេអានឹងរឿងផ្សេងទេតានឹងធម៌ដែលគេធ្វើរៀនបេតិសុខៈឯកកតាក្នុងឈានទី2នោះគេទៅតកល់ឲ្យជាប់នៅជាប្រកដីដើម្បីស ாய் បេតិនឹងសុខនេះមិនមែនរៀននោះទេគឺរលឹកនឹងហើមចូលនឹងហើមចេញតែយើងណែទៅតកល់តកល់នៅនឹងបានឯកើតវានៅតែជាប់តកល់ក្នុងសលឹងនោះនៅនោះឯងដូច្នេះកុំឲ្យភ្លេចមានមាននេះគឺដល់ពេលណាដែលប្រមូលចិត្តដាក់ក្នុងជួងប្រមូលបានមូលលែងនឹកនីអ្វីអ្វីរឿងអតីតអនាគតបច្ចុប្បន្នក្នុងក្រៅហើយត្រូវតាមខ្សលដរហើមចេញវែងទីខាងចូលវែងទីខាងចេញវែងចូលវែងដរហើមចូលវែងចេញវែងសតិតាមខ្សលដែលរត់ចាប់ទៅមានបេះដូងឡើងមកចុះទៅអត់ស្គាល់ណាអត់មានទៅតកល់អីគឺសតិនេះត្រូវតាមខ្យល់ចុះនឹងខ្យល់ឡើងហ៎អានឹងបានឈានជើងមកទៅហ៊ានទៅទៀតហើយតកល់ស្រឡឹងបេះដូងនឹងស្រឡឹងដល់ធ្វើការនឹងយូរយូរងុយងុយទៅឡើយងុយងុយងុយទេទេជ្រៃជ្រៃដាក់ខ្មៅមកវិញទៅបានព្រោះសមាធិកាលណាបើសិនជាអត់មានសេចក្តីព្យាយាមទេនឹងធ្លាក់ចូលទៅក្នុងថៃតមិត្តនេះដែរនេះនេះដែរទីលួយដាក់តាន់នេះលោកប៉ានិយាយដាក់តាន់នេះតាន់នេះណាដាក់ឲ្យតាន់ណាបាត់ទឹកហ្នឹងនឹងចាំម៉ាយោកុំចាំថ្ងៃនេះអានាចង់កុំឲ្យភ្លេចប្រមូលចិត្តដាក់ក្នុងទ្រូងមូលខ្លាញ់ហើយលែងចោលលែងតកោគិតនឹងហើមចូលនឹងហើមចេញសតិតាមខ្យល់ចុះខ្យល់ឡើងណោះដល់ឡើងវែងចុះវែងហ៎ខ្យល់ចុះវឹងនៅនោះតាមមើលទៅណោះតាមចុះទៅហ៎ខ្យល់ឡើងមកតាមឡើងមកអត់មានតកោអីទេណោះគឺតាមខ្យល់នឹងយកសតិទៅសូកក្នុងខ្យល់នោះហ៎តោះចុះចុះឡើងយកសតិទៅសូកក្នុងខ្យល់ធ្វើការដឹងចុះចុះខ្យល់ឡើងមកបាត់តើណែសាសតើវាអាសតិសតើទីខាងមានចុះវិញចុះចុះហើយដល់ព្រះអង្គលោកនិយាយលោកតាចេះតាមទៅតាមខ្យល់ចូលខ្យល់ចេញយូរយូរខ្យល់អាសាសៈបាសាសៈហ្នឹងវាកើតឡើងប្រកបហើយអាណាបានស្ទេណែខ្យល់ណាបាកាលាបកតខ្យល់នឹងមកជក់ឡើងវឹងចុះវឹងឡើងវឹងចុះវឹងមកមកដូចយើងយល់អញ្ចឹងណាមិនដងយើងប្រឹងដកដល់យូរយូរខ្យល់មកកើតដល់កើតឡើងមិនប្រឹងដកមកហ្មងវឹងឡើងវឹងចុះវឹងឡើងវឹងចុះចិត្តយើងស្រួលពេលនេះលែងប្រឹងហ្នឹងគឺតាមហ្មងតាមសតដែលឡើងវឹងចុះវឹងហ្នឹងមកតាមចុះហើយកុំគិតលមោះដៃលមោះជើងលមោះមុខលមោះមតសេចក្ដីសតនាប្រណីកុំក្រេសអានេះសតតែជាគ្រឿងរំខានចិត្តទេបាតកម្មខ្សលអត់ស្គាល់ណា
ការដែលខ្យល់នឹងមិនទាន់ឡើងចុះនឹងវាធម្មតាតាមានរឿងអីគួរឲ្យយើងសង្ស័យនោះដល់ពេលខ្យល់នឹងវាបងវឹងចុះវឹងឡើងវាបកកម្មឯកាយនឹងវាប្រែប្រួលខុសធម្មតាអាខ្យល់វាចេញតាមសាច់តាមស្បែកវានាំឲ្យលំមោះសំោះនាំឲ្យលំមោះក្បាលរសេរក៏សត្វតាំងតែចុះទៅខ្យល់នឹងឯងកំណឹកសន្តិឋានថាថែងពោះថែងក្អែថែងស្អីស្អីកុំកុំគិតទេកុំគិតគឺគិតតែពីតាមខ្យល់ចុះខ្យល់ឡើងទៅឆាប់ណាស់បើឲ្យឃើញអនុវលតណ្ឋាឯតណាកនុវលគិតតែពីចូលដឹងចេញដឹងចូលដឹងចេញដឹងដល់លោកយាយលោកតាខំប្រឹងចម្រើនយូរយូរទៅខ្យល់នោះវាទលាយដល់ហ្នឹងម្លេះឈៀតទលាយស្លាស់ចុះស្លាស់ឡើងហ្មងតែហ្នឹងតែជារូបជាទៀតហ៎ស្លាស់ចុះស្លាស់ឡើងវឹងចុះវឹងឡើងធ្វើឲ្យសរសៃឈាមនឹងអស់ពីកាយកម្រើកធម្មតាប្រកដីព្រោះដែលសារអំណាចចុះបុកទំលាយជួយធ្វើឲ្យសាច់សរសៃឈាមឆ្អឹងរត់រត់ស្មារតីអត់ស្រួលប៉ុណ្ណឹងក្នុងវិសិទ្ធិមានលោកបានបញ្ជាក់ថាមានអបេខាចិត្តកើតឡើងក្នុងសម័យនេះម្ដងណាបានហៅចូលវែងចេញវែងនេះគឺចិត្តធ្លាក់ចុះតាមប្រងើយកន្តើយតាមខ្យល់វែងចុះវែងឡើងដល់លោកយាយលោកតាព្រះអង្គខំប្រឹងចម្រើនខ្យល់ណាប៉ានស្ទេនិងខ្យល់ណាប៉ាដែលឡើងតែចុះវឹងឡើងយូរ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 ទៅខ្យល់នឹងខ្លីហ៎ខ្លីតែតែងតាមឡើងខ្លីដែលខ្លួនឯងខ្លីចុះខ្លីឡើងខ្លីចុះខ្លីឡើងណែនៅក្នុងថ្ងៃនេះជាថ្ងៃពិសេសពិសេសស្ដាលហើយជាពេលវេលាមានតម្លៃជាពេជ្រជំនះពេលវាថ្ងៃនេះជាថ្ងៃពិសេសថ្ងៃល្អសម្រាប់សាធុជនទាំងអស់នៅកាន់សិលយើងស្ដាប់ធម៌ថ្ងៃមិញហើយមកព័ត៌មានមិញនោះថាពីរងាប់ដោយការមិនចងពីទៀតថាពីមួយវត្តនេះរងាប់ដោយការមិនចងពីនេះតើចង់និយាយស្ដីថាម៉េចចង់និយាយថាការកាត់សំឡាប់គ្នាទៅវិញទៅមកនេះនឹងឈ្មោះថាជាការចងពីនឹងយើងនិយាយអំពីសកាបតនឹងមួយអស់បាណានិបាតការកាប់សំឡាប់គ្នាទៅវិញទៅមកឈ្មោះថាជាការចងទីអញ្ចឹងពាក្យថាពាក្យមួយម៉ាត់នេះដូចជាខ្សែដែលតភ្ជាប់នៃការស្លាប់បន្តគ្នាតែក្តីស្លាប់ដែលបន្តគ្នាស្លាប់ពីមួយទៅមួយរហូតមិនចេះចប់នេះជាខ្សែនៃពីហ្នឹងណាហ្នឹងស្គាល់ពីតាពីវេរីដែលយើងនិយាយថាចងពីនឹងគ្នាវាថាចងពីនឹងគ្នានេះបានន័យថាបំណងដើម្បីសម្រាប់តគ្នា
ឯងសម្លាប់អញថ្ងៃនេះអញនឹងសម្លាប់ឯងវិញឯងសម្លាប់ឪពុកអញអញនឹងសម្លាប់ឯងវិញឯងសម្លាប់មាតាអញអញនឹងសម្លាប់មាតាឯងវិញឯងសម្លាប់ពូអញអញនឹងសម្លាប់ពូឯងរហូតដល់ជីវិតចុងក្រោយបំផុតនៅតែនឹកឃើញថាពេលនេះអញស្លាប់មែនអញគ្មានកម្លាំងអីដើម្បីនឹងច្បាំងខ្លួនឯងតែអញទៅអនាគតជាតិសូមកើតក្នុងជាតិណាណាចងពីនឹងឯងតាមសម្លាប់ឯងរាល់ជាតិនឹងព្រះថាពីចងពីដូច្នេះពីនេះជាទួខ្សែមួយសម្រាប់ចងនៃសេចក្តីស្លាប់ចងនៃការសម្លាប់ដែលមានព្យាបាទជាហេតុជាបច្ច័យព្យាបាទមានន័យថាកុំនុំគុំគួនចង់ឲ្យជនណាដតីឲ្យស្លាប់ឲ្យវិនិច្ឆ័យដូច្នេះវានេះមិនចប់ទេវានេះមិនចប់តទៅសោះហើយថាហេតុអ្វីថាមកអំពីចិត្តសត្វបលោកមិនព្រមចោះចាញ់មិនព្រមដាក់មាននេះមិនព្រមដាក់អញ្ញានៅទីសងសឹកនៅតែគម្រាមរហូតពីនេះមិនចេះចប់ទេបើគំនិតសម្លាប់នៅតែមានតែក្តីស្លាប់របស់សត្វនៅតែបន្តស្លាប់នឹងវាមានធម្មតាប៉ុន្តែព្រះតាពីនេះគឺស្លាប់ដោយការកាប់សម្លាប់បាញ់ឬក៏ធ្វើឃាតកម្មណាមួយដូច្នេះបានជាពុទ្ធថាវាវាចប់ដោយការមិនចងទីណាវានឹងវាអាចចប់ទៅបានដោយការមិនចងទីតែចប់នៅទីដីស្លាប់ដោយការមិនចងកំហឹងគឺមេត្តាធម៌មានតែមេត្តាធម៌ទេដែលអាចនឹងចប់ពីបាននៅក្នុងលោកនេះដូច្នេះប្រកណាទាំងឡាយសាធិជនសពរស់ទាំងអស់យើងពីខាងដើមមកនាំគ្នាសិក្សាអំពីត្រៃសណគមចម្រើនត្រៃសណគមរក្សាសិលចម្រើនសិលសិក្សាអំពីអនាបានសតិចម្រើនអនាបានសតិតែនៅក្នុងពេលនេះវាជាចន្លោះជាអន្តរបត្តិមួយដែលយើងត្រូវនិយាយស្ដីអំពីការចម្រើនមេត្តាដើម្បីរងាប់នៅទីគឺយើងត្រូវចម្រើនមេត្តាសម្រាប់ខ្លួនយើងមុនណាចម្រើនមេត្តាសម្រាប់ខ្លួនយើងមុនណាធ្វើកំហឹងយើងឲ្យអស់សិនដើម្បីផ្សាយនៃការមិនខឹងដល់ចិត្តដីតាមណាបើសិនជាយើងជាបុគ្គលមិនខឹងមិនមានកំហឹងយើងផ្សាយចិត្តដែលមិនខឹងទៅកាន់ចិនដតីចិនដតីទាំងអស់ដែលមានសេចក្តីខឹងទាំងឡាយក៏ស្ងប់រងាប់បាត់ទៅដោយសារការមិនខឹងរបស់ផងខ្លួនព្រះសម្ដែងថាកោធេនជនីកោធាំងបុគ្គលឈ្នះចិនដែលខឹងដោយចិត្តមិនខឹង
អញ្ចឹងមានតែមេត្តាមួយនឹងទេដើម្បីបញ្ចប់នៃការខឹងរបស់ខ្លួននឹងជនដទៃធ្វើឲ្យសពសត្វទាំងអស់ដែលនៅក្នុងទីនេះក្តីសពសត្វទាំងអស់ដែលស្ថិតនៅទិសខាងកើតក្តីទិសខាងឆ្នេរក្តីទិសចក្រសិនក្តីទិសនិរដីក្តីទិសបស្ចំក្តីទិសពយក្តីទិសអដក្តីទិសអេសានក្តីទិសខាងលើនិងទិសខាងក្រោមសពសត្វទាំងអស់10ទិសដែលជាសត្វប្រកបដោយសេចក្តីខឹងដែលជាសត្វប្រកបដោយអំណាចដោយសេចក្តីចង់មានចង់បានអាស្រ័យនឹងផ្សារភ្ជាប់ជាមួយនឹងសេចក្តីងងខ្លៅក៏កើតនៅសេចក្តីក្រោតខឹងព្រោះហេតុតែយុះព្រោះហេតុតែស័កព្រោះហេតុតែអំណាចរបស់ចិត្តមួយមួយឥឡូវនេះបើយើងចង់នឹងងប់ផននេះគឺមានតែការចម្រើនមេត្តាទេព្រោះមេត្តានេះសាទៅជនទាំងឡាយមានអានិសង្សដល់ត្បတ်មួយយ៉ាងរៀបដេកក្លក់ស្រួលរៀបដេកស្រួលមិនភ្ងោមិនក្តៅក្ហាយក្រើកអំពីដេកស្រួលហើយដេកលក់ក្លក់ស្រួលសិបណ្ឌមិត្តក៏ឃើញល្អខ្មោចព្រាយបិសាចទាំងឡាយដែលជាអ្នកយឹកយឹកនោះក៏ស្ងប់រងាប់ចិត្តទាំងអស់ឈប់យឹកយឹកមនុស្សមហាជនទាំងឡាយដែលមានចិត្តខ្លាំងខ្លាក៏រមែងស្រឡាញ់គ្នារាប់អានគ្នាហើយរាប់គ្នាចោមរោមអ្នកចម្រើនមេត្តាទេវតាទាំងឡាយដែលស្ថិតនៅក្នុងវត្តអារាមនេះក្តីទេវតាទាំងឡាយដែលស្ថិតនៅក្នុងស្រុកក្នុងឃុំក្នុងភូមិខណ្ឌតំបន់ខេត្តក្រុងនៅក្នុងប្រទេសនិងក្រៅប្រទេសក្នុងលោកទាំងអស់ទេវតាទាំងអស់តែមានចិត្តស្ងប់មានចិត្តស្វាមីភក្តិចំពោះសត្វលោកចូលមកណែនិតចូលមកស្រឡាញ់រកអានសត្វលោកចូលមកអភិបាលសត្វលោកជាពិសេសអ្នកចម្រើនមេត្តាឯងកំភ្លើងទាំងឡាយដាវទាំងឡាយលំតែងទាំងឡាយឆ្នាំពុះទាំងឡាយមិនមានឱកាសចូលមកក្នុងអ្នកចម្រើនមេត្តាទេអាវុធត្រូវតម្លាក់ចុះកំភ្លើងត្រូវតម្លាក់កណ្ដុងចុះដើរលំតែងត្រូវចូលស្រោមដីយ៉ាងស្រួលឆ្នាំពុះទាំងឡាយមិនចេញអំពីដបនិងកបុកដូច្នេះអាវុធជាគ្រឿងប្រឡាយលោកត្រូវស្ថិតនៅត្រង់ណាស្ថិតនៅត្រង់នោះមិនកំរើកមិនប្រើព្រះដែលសារអំណាចនៃការចម្រើនមេត្តាធម៌ម្យ៉ាងទៀតអានិសង្សដ៏វិសេសពណ៌សម្បល់កាយនៃអ្នកចម្រើនមេត្តាធម៌តែមានពណ៌ស្អាតមានពន្លឺភ្លឺទាំងអំពីរាងកាយព្រោះអំណាចនៃចិត្តបរិសុទ្ធចិត្តរបស់បុគ្គលនោះជាចិត្តនឹងណមិនរន្ធត់ញាប់ញ័រនឹងទីសតិរបស់បុគ្គលនោះតាំងនៅនឹងល្អមិនស្លាប់ក្នុងពេលមិនវង្វេងក្នុងពេលទៀតសោះបុគ្គលអ្នកចម្រើនមេត្តាចូលតែអំពីនេះទៅទៅតាមលោកខាងមុខកើតជាទេវតា
ដូចជាបកគលស៊ីបាយទល់បាយឲ្យដីលក់វារំពេចមិនពិបាកមិនបំរាស់នៅមានបើមិនបានទៅកើតបើមិនបានអុត្រៈធរមិនបានសម្រេចនិព្វានទេក៏រមែទៅកើតនៅព្រមលោកឬថាបើសិនជាឧបនិស្ស័យដ៏ហំហានចាស់សាអភិនហានៃការកសាងដល់កម្រិតគឺថាដល់កម្រិតហើយក៏រមែចេញអំពីមេត្តាមកពិចារណានៅសង្ខារធរក៏រមែបែងចែកទៅសភាវៈពិតក្នុងសង្ខារធរហើយនឹងឃើញលក្ខណៈនៃសង្ខារធរគូឲ្យសង្វេគចិត្តនៃបុគ្គលនោះក៏ដល់ការលើណាយឃើញត្រង់ចិត្តទៀតចង្អល់ក្នុងសង្ខារធរហើយរលាស់នៅសេចក្តីប្រកាន់ក្នុងសង្ខារធរដោយស្រួលចិត្តនៃបុគ្គលនោះក៏ថិតក្នុងទីស្ងប់ឈឹកដែលបញ្ញប់ញ័រចំពោះសត្វក្នុងសង្ខារដែលប្រែប្រួលនេះនឹងរឿងមេត្តាធម៌នឹងរឿងមេត្តាធម៌តើចម្រើនយ៉ាងម៉េចទៅត្រូវចម្រើនថាបើភាសាបាលីគេចម្រើនថាអហង្គសុខេតោហោមិនិតុខោនឹងតែចេះហើយអហង្គសុខេតោហោមិនិតុខោបាលីថាចេះត្រូវសេចក្តីខ្មែរមកប្រែថាសូមឲ្យខ្ញុំបានសេចក្តីសុខកុំបីមានទុក្ខឡើយឬបរិកម្មថាអវេរោអព្យាបច្ឆោអនិខោសខៃអត្តនាំបរិហារាមិប្រែថាសូមកុំឲ្យខ្ញុំមានទីកុំឲ្យខ្ញុំមានសេចក្តីទុក្ខមានទុក្ខឲ្យមានតែសេចក្តីសុខតែម្យ៉ាងហើយរសាខ្លួនបានយ៉ាងនេះតរៀងទៅនេះចម្រើនបတ်ពីរនឹងបတ်ណាមួយចម្រើនដាក់ក្នុងចិត្តយើងប្រមូលចិត្តយើងគីពេនភ្នែកនឹងកលកាយត្រង់ហើយយើងដាក់ចិត្តយើងទៅខាងក្នុងព្រំជើងដកដង្ហើមឲ្យយើងស្រួលហើយនឹកថាសូមឲ្យខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយនេះថាអញ្ចឹងមកទៅខ្លីណាបងនៅទីរកាទុកគ្នាបរិកម្មថាសូមឲ្យខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយសូមឲ្យខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយសូមឲ្យខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយអាចទេឬបើបានចាំវែងឲ្យចងចាំវែងគួរថាសូមកុំឲ្យខ្ញុំមានពីកុំឲ្យខ្ញុំមានតោកកុំឲ្យខ្ញុំមានតោកឲ្យមានតែសេចក្តីសុខហើយរសាខ្លួនបានយ៉ាងនេះតរៀងទៅថាចេះទៅក៏បានដែរថាអញ្ចឹងបរិកម្មអញ្ចឹងហើយចម្រើនទៅចេះតែចម្រើនណាសូមមកខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយសូមមកខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយសូមខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយដល់ចម្រើនយូរយូរទៅចិត្តរបស់ផងយើងម្នាក់ម្នាក់ក៏រមែងមូលផ្លឹងទៅលើការបរិកម្មធម៌នេះចិត្តនឹងមូលទៅមូលទៅសូមឲ្យខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយសូមឲ្យខ្ញុំបានសេចក្តីសុខកំបីមានទុក្ខឡើយឲ្យមូលផ្លឹងយ៉ាងទៅតាមមូលស្រួលទៅស្រួលទៅស្រួលទៅស្ងប់ទៅស្ងប់ទៅជាហេតុជាបច្ច័យ
នៃការកើតបាមកជាសេចក្តីរីករាយទឹកនៃការកើតបីបកណាសេចក្តីព្រៃអរនៃការឡើងកើតបីទេកើតបសុធីកើតសក្ខកើតសមាធិណាឧបចារសមាធិដល់ពេលយើងចម្រើនមេត្តានឹងឯងសូមខ្ញុំបានសេចក្តីសុខកំបីមានទុកឡើយថាទៅយ៉ាងនេះឯងដល់ពេលលោកជ័យលោកកាបកណារៀបចេញចាក់សមាធិត្រូវនឹកទៅដល់សត្វទាំងឡាយសត្វទាំងឡាយទាំងអស់នៅក្នុងទឹះខាងកើតក្តីនៅទឹះខាងត្បូងក្តីនៅទឹះខាងលិចក្តីនៅទឹះខាងជើងក្តីនៅទឹះខាងក្រោមខាងលើទឹះណាក៏ដោយសត្វទាំងអស់នោះសូមឲ្យបានសេចក្តីសុខទាំងអស់គ្នាកុំទាស់គ្នាកុំមានពៀរៀននឹងគ្នាចេះថាយ៉ាងទៅចេះថែមខលខ្លួនឯងទៅនេះដាក់តាន់ហ៎ណាបានទេតាប់តានអើបងណាអើឡើយចាប់អង្គុយសមាធិយោចាប់អង្គុយវាណាយើងចម្រើនមេត្តាមិញនេះអស់រយៈកាល45នាទីថាចិត្ត1ម៉ោងណា45នាទីចិត្ត1ម៉ោងនឹងគេហៅការចម្រើននៅធម៌ដែលមិនមានហិង្សាធម៌ស្ងប់ហើយធម៌នេះព្រះជាម្ចាស់ថាមេត្តាជាទឹកអមរិតលំហៅថាវុទ្ធទេបើបញ្ញាលហៅវុទ្ធបញ្ញាវុទ្ធោបញ្ញាវុទ្ធោហ្នឹងបានន័យថាបញ្ញាហ្នឹងជាវុទ្ធសម្រាប់កាត់ផ្តាច់នៅកិលេសតណ្ហាដល់មេត្តាលំហើយអវុធទេមេត្តាជាទឹកអមរិតមេត្តានឹងគឺជាទឹកមួយយ៉ាងត្រជាក់យ៉ាងត្រជាក់មកមេត្តាដូចជាព្រះសម្មាសម្ពុទ្ធលោកបានផ្ចាញ់ដំរីមួយហៅថាណាឡាការីដែលជាដំរីរបស់ព្រះបាទអាចិសតោដំរីនេះមានចរិយាសម្បត្តិល្អណាស់ជាដំរីស្ដាច់ដំរីមានគោការនៅស្ដាច់ពំមិសាល្អណាស់រិទ្ធពីល្អណាស់ជាដំរីស្ទោតបូតណាស់តែដំរីនោះនៅពេលដែលទេវទត្តទៅប្រឡោមអាចិសតោដែលត្រូវជាវិជ្ជបុត្រដែលមានគំនិតចង់សម្លាប់ព្រះដូច្នេះអ្នកឃើញថាមានតែដំរីស្ដាច់ទេយកទៅឲ្យព្រិចព្រោះដំរីខ្លាំងមកកែតែស្ដាច់ពំប្រសាជាឧបថារបស់ព្រះជាសោតាបណៈបើអញ្ចឹងត្រូវញុះញង់ប្របារាជិសតោដែលនៅក្មេងគ្នាមិនទាន់ចូលសេចក្ដីនេះឲ្យចាប់បៃតាយកទៅសម្លាប់ចែកដាក់គុកចោលទៅដើម្បីយកដំរីនេះមកសម្លាប់ព្រះនេះគណិតទេវតោនៅពេលដែលព្រះជាបុត្រយកបៃតាទៅដាក់គុកបាត់បាយបាត់ទឹករហូតដល់អស់អាយុសកុតទៅឱកាសល្អបានអំណាចគឺថាព្រះបាទរាជិសតោឡើងទៅជាស្ដេចមានអំណាចធំគ្រប់គ្រងលើនគររាជគ្រឹះនេះដែលអ្នកកធាននេះជំនួសបៃតាពេលឯងទេវតត
បានទៅនិយាយរយៈទៀតនឹងបបារិយទៅឲ្យយកដំរីទៅសម្លាប់ព្រះបានបំផុតនៅទឹកត្បឹងធ្វើឲ្យដំរីនេះឡប់បាត់ស្មារតីលែងដឹងប្រពុតនៅពេលដែលគេប្រើទៅឲ្យព្រិចព្រះនេះគាត់ណាផ្លិតទៅប្រពុតជាម្ចាស់ក្រឡេកឃើញផ្លិតតាមកតែចាក់ខុសមេត្តាចិត្តណានេះមេត្តាហ្នឹងឯងនៅក្នុងប្រតិបអំផ្សាយវឹងចូលទៅដល់ញ៉ាំងចិត្តដំរីណាឡាករេនេះឲ្យគុណលិទ្ធិគង់ស្វាយបង្គំប្រជាស្ដាណាដំរីណាផងមេត្តាណាសាធុជននេះគឺថាដំរីកាចទៅហើយគុណជើងគុណនឹងសម័យមួយសម័យមួយទៀតមខៈទិមខៈមនុស្សដែលមានមិត្តរបស់ខ្លួនចំនួនទាំងអស់33បានកសាងផ្លូវដើម្បីឲ្យមហាជនដើរតែមេស្រុកខលខូចស៊ីសំណុកសូវប៉ាន់ហាមគេមិនឲ្យធ្វើឲ្យគេទៅលក់ស្រាលក់ត្រីដើម្បីបានកម្រៃសម្រាប់មេស្រុកក្នុងចំជីវិតដល់គេមិនប្រើមួយនៅតែធ្វើបានផ្លូវពី3យោពេលនោះឯងគឺតាមមេស្រុកនេះទៅញុះញង់ព្រះជាប្រតិបត្តិប្រតដងឥឡូវមានចោល33នាក់កំពុងតែធ្វើផ្លូវដើម្បីចូលមកដណ្ដើមយករាជបល្ល័ង្កនៃព្រះជាស្ដាព្រះអង្គបញ្ញត្តិបញ្ញាគិតគូរដាច់គ្មានប្រាជ្ញាជាស្ដេចល្មមអំណាចល្ងងខ្លៅបានបញ្ជាឲ្យរាជបរោះឲ្យកងទ័ពទៅចាប់សពរស់ជនទាំង33នាក់ចងយកមកសម្លាប់យកមកដល់ភៀមដាក់នៅចាំកន្លែងមួយហើយប្រើដំរីកាចកាយដើម្បីទៅជន់អ្នកទាំង33អ្នកឲ្យស្លាប់អ្នកទាំង33អ្នកអ្នកខមនុស្សបានព្រមមានថាមនាលយើងទាំងអស់គ្នាទៅក្តីស្លាប់យើងចូលមកដល់ហើយយើងកំខំនឹងដំរីកំខំនឹងព្រះរាជាកំខំនឹងមេស្រុកអ្នកទីក្នុងស្រុកនេះអ្នកទាំងឡាយត្រូវចម្រើនមេត្តាទាំងអស់ដែលចម្រើនមេត្តាទៅដំរីនោះមិនហ៊ានជាន់ខ້ອຍអាហ៊ានជាន់ទេខ້ອຍដាច់គិតថាដំរីនេះមិនដែលតបមនុស្សឥឡូវនេះបើជាមិនហ៊ានជាន់មនុស្សដូច្នេះណែឯងយកកទៀទៅក្រោបមនុស្សនឹងកំឲ្យទៅក្រោបកំឲ្យទៅឃើញហើយប្រោបវាជាន់ដំរីនោះរត់តែផ្លាច់ទៅទៀតពេលនោះស្ដេចគិតថាជនទាំង33នាក់ពិតជាមិនមែនជាជនខូចទេជាសត្វប្រសជនពិតប្រាកដសង្បីដំរីជាសត្វសោះក៏គង់ដឹងគុណជនទាំងអស់នេះមិនហ៊ានសម្លាប់ចុះអញជំនួសតឡាំងកាំងហេតុអីបានចាំដឹងគុណនៃជនទាំងអស់នេះអាបានសួរជនទាំងអស់សួរថាណែណែទាំងអស់គ្នាតើវាខ្វះខាតអីបានទៅឈើធ្វើចោលមកផ្លង់នេះបលាំងយើងអ្នកព្រះនោះតបពុតមហារិទ្ធណាជាចោលណាប្រាប់ព្រះអង្គថាទូបង្គំជាចោលទូបង្គំមិនមែនជាចោលទេទូបង្គំជាអ្នកស្រុកមានស្មារតីកសាងផ្លូវឲ្យមហាជនដើរដោយកន្លែងនោះសុទ្ធតែខួសុទ្ធតែជ្រំទាំងអស់តែទូបង្គំដឹងថាមានមេស្រុកមួយខូចមេស្រុកទាំងឯងហើយមកញុះញង់ចំពោះវិជ្ជាស្ដាមេស្រុកនេះឯងតែខាត់ទូសង្គមមិនឲ្យធ្វើផ្លូវទេឲ្យតែបាត់ស្រារកស៊ីខូចខូចដើម្បីយកលេងមកចំមេស្រុកនេះឯង
តែសង្គមអត់តាមហេតុនឹងហើយបានជាគាត់ធ្វើបែបនេះណែនេះស្ដេចបានដឹងថាអូនេះជាពលរដ្ឋត្រឹមត្រូវតាពលរដ្ឋនគរសាងជាតិហើយគាត់និយាយថាបើចឹងអ្នកទាំងអស់គ្នាសូមឲ្យអត់ទោសឲ្យយើងជាស្ដេចយើងមិនបានគិតមិនបានពិចារណាប្រើគេឲ្យទៅសម្លាប់ដោយគ្មានសួរគ្មានពីគ្រោះដោយសារអំណាចនៃខ្លួនជាធំបើចឹងអ្នកទាំងអស់គ្នាអត់ទោសឲ្យយើងជាមហាក្សត្រជាបែកខែនដីសូមបែកដំរីសាជាដំរីសត្វសោះក៏គង់មានកំណត់នឹកបង្គន់អ្នករាល់គ្នាតើហេតុអីបានជាយើងមនុស្សឆ្លងកាន់មនុស្សគេដែរមិនគួរគ្នាស្មារតីដឹងគុណចំពោះមហាជនដែលកសាងជាតិណែណែចវាយសុខនឹងគេដកចោលបាត់នេះមេត្តាធម៌ណាសាធជនរឿងមួយទៀតនាងសមាបតីហើយនឹងស្ដេចអត់តេស្ដេចអត់តេមានប្រពន្ធ3យើងសមាបតីប្រពន្ធទី1វិសលត្រតាប្រពន្ធទី2នាងកនិយាប្រពន្ធទី3នាងកនិយានេះជាស្ត្រីចងពៀននឹងព្រះនាងសមាបតីជាឧបដ្ឋជាសាវការបស់ព្រះជាមួយនឹងសាវក500ទៀតនាងកនិយាចងពៀននឹងព្រះផ្ចាផ្ចាញ់ព្រះសម្លាប់ព្រះបណ្ដាខណៈដែលសារអំណាចខ្លួនចិត្តខំបាទដូច្នេះអញសម្លាប់ព្រះម៉ាអញទៅសម្លាប់នាងសមាបតីដែលជាអ្នកដែលគេនិហានព្រះវិញណែនេះគាត់និយាយសម្លាប់ព្រះម៉ាអញ្ចឹងតាមសម្លាប់សាវកឧបថាដែលជាអ្នកដែលគេនិហានព្រះវិញម្ល៉េះហើយធ្វើវិធីញុះញង់អុចអាលដបដាចំពោះព្រះស្វាមីដែលជាស្ដេចអតេតធ្វើយ៉ាងម៉េចឲ្យយកនាងសមាបតីទៅសម្លាប់ចោលប្រការមួយប្រការពីរធ្វើយ៉ាងម៉េចមិនជឿដល់ប្រការទី3នាងកនិយាខលខោចស្រីផ្ដេសផ្ដាស់បានយកពោះវែកមួយដកចកោមចាញ់ដែលពុកមានរបស់ខ្លួនចាប់មកហើយយកទៅញាប់ក្នុងទឹករបស់ស្ដេចអតេនប្រពន្ធនឹងសម្ណាត់ច្បាំងជាមួយនឹងស្ដេចអតេតែនឹងកណាប់ដេញទៅគឺដំរីសត្វជាប់មកបងមកជួយដើម្បីបានចកោមកត់ទៅវាយស្ដេចអតេដល់ពេលវិញប្តីមកសម្រាប់ជាមួយខ្លួនញាត់ពោះមកដល់ពេលដល់ញាត់ពោះពោះអត់បាយ3ថ្ងៃបានទៅផ្ទឹមជាមួយនឹងសមាបតីងារនឹងទៅលើកដកឆ្នុកវាតែខ្លួនញ៉ោពោះនឹងតែងមកវាស្គមវាលន់សុខខវាញ៉ឹងគាត់និយាយទៅស្រែកថាណែស្ដេចល្ងុកយើងប្រាប់មិនចេះជឿងាប់ឥឡូវហើយពោះចឹកឥឡូវហើយនាងសមាបតីយកពោះមកដាក់ចឹកមកឯងឥឡូវហើយឯនោះបើកណែឡើងឃើញពោះខដាក់សលេងដល់ព្រះពិនវាអត់ទៅកុំទេដាច់អត់តែនពេលនេះឃើញភ្នែកហើយស្រែកថាណែនាងសមាបតីនាងឯងនេះខូចមែនណែចង់សម្លាប់ប្តីគេប្រាប់អញយូរហើយតែអញមិនជឿថានាងឯងវាល្អប្រគេនទៅហាន់ព្រះធ្វើបុណ្យនឹងព្រះណាស់មិនក៏នាងឯងតាមសម្លាប់ប្តីអញ្ចឹងបើអញ្ចឹងអាមាត្យចាប់វាចងមកចងមកដាក់500មកជួស្ដេចអតេនយកធ្នូមួយដែលបាញ់ខាងឃ្លី500ហើយបើកទៅប៉ះភ្នំទៀតនោះមិនលេងទេទៅដល់កំឡុងធម្មពលមកពាត់នេះកណ្ណាយិតខាងទៅមិនដែលតមដើមឈើទេគាត់ថាបាញ់ខាងឃ្លីមកខាងទៅបាត់តែទៅផែនដីទៅភ្នំបាត់ដាក់វាត្រង់ជួអញបាញ់វាទៅមកធ្នូនោះវាឃ្លីទាំង500នេះ
លៀងសមាបតីគេតំងជួហើយព្រួយនឹងគេដាក់ហើយដៃអត់ទេចាប់ទាញយឹតលៀងសមាបតីថាណែស្រីទាំងអស់គ្នាពេលនេះគឺយើងស្លាប់ហើយដូច្នេះអ្នកទាំងឡាយកំខឹងនឹងវរាជាកំខឹងនឹងនាងកន្ធយាកំខឹងនឹងជនណាម្នាក់ទាំងអស់អ្នកទាំងឡាយព្រៃចម្រើនមេត្តានេះជាកម្មរបស់យើងទាំងអស់គ្នាណែនាងសមាបតីអត់មានកំខឹងទេគាត់និយាយទូមកដល់ចាប់ខ្សែមេត្តាស្មឹងស្មាតសមាធិទាំងអស់ផ្លែធ្នូនោះឯងវាមិនដែលតបមនុស្សទេពេលនេះវាតបហើយដែលសារអំណាចមេត្តាចិត្តកម្រិតដល់ឧបទានចាប់បាញ់ទៅធ្នូនោះកោកកោកក្បាលកោកផ្លែធ្នូវាពុតមកក្បាលបាច់ឧបទានវិញផ្លែធ្នូនោះវាកោកមកវិញអ្ហាលៀនចេញទៅអញ្ចឹងមិនទាន់លែងលៀនចេញទៅប៉ណ្ណផ្លែវិលមកស្ដីឧបទានវិញដៃទៅនេះធ្នូនេះវាមិនវាចេះបានវាវិលមកក្បាលឯងវិញទេមើលកំពង់កអញវិញតំងណាម្ដងទៀតមកទៀតលើទី3ដាក់ធ្នូព្រឹកទៅថ្វាយគុំបងថ្វាយគុំមហេសីរបស់ខ្លួនបានជឿថានាងសមាបតីនេះគ្មានអក្រក់ទេយ៉ាងនេះច្បាស់ជានាងកន្ធយាទៀតហើយអញថាមែនមែនអញដឹងថាវាកន្ធយានឹងវាខូចវាខូចណាស់ណែបានតែនិយាយជាមួយប្រពន្ធសុំទោសថាណែសមាបតីនាងកញ្ញាមានគុណធម៌ល្អណាស់សូមបីផ្លែធ្នូជារបស់គ្មានវិញ្ញាណគុណនឹងដឹងគុណអ្នកហេតុអីបានជាយើងជាមនុស្សមិនដឹងគុណតែស្វែងគុំប្រពន្ធណាស្វែងគុំសុំទោសចាប់ពីថ្ងៃនឹងមកដាច់អត់ទេលែងជឿទាំងអស់ណាក៏មកនិយាយឈប់ជឿទេហើយណែប៉ុន្តែចំណាំទុកហើយនាងកត់និយាយនឹងឯងណែរឿងមេត្តាធម៌ណាទៅនិយាយចាំបាច់ទៅយកទៅភ្លើងបាញ់ណាណាព្រះអង្គណាមានមេត្តាមួយទៅក៏ភ្លើងនឹងវាបាញ់លែងចេញទៅហើយផ្លែធ្នូត្រូវវាចោលតែមិនលែងឈានជន់អញ្ចឹងបើគេខឹងយើងយើងថាអោសូមឲ្យឯងបានសុខក៏បីមានទុកឡើយដាប់តាន់ទេអាដាប់បានដល់អ្នកនេះអាមានតែចេះនេះព្រះណាស់ព្រះណាស់ចេះមិននេះបានបន់ច្រើនណាស់45នាទីណាអញ្ចឹងបានប៉ុណ្ណឹងជិះកង់ជិះម៉ូតូជិះឡានធ្វើដំណើរទៅបោះឆ្នោតទៅផ្ទះទៅណាសូមឲ្យខ្ញុំបានសេចក្តីសុខសូមឲ្យអ្នករាល់គ្នាបានសេចក្តីសុខសូមឲ្យខ្ញុំបានសេចក្តីសុខសូមឲ្យអ្នករាល់គ្នាបានសេចក្តីសុខដល់ទាន់ទេកុំយកកំហឹងទៅទល់នឹងកំហល់កុំយកចិត្តទោសៈទៅទល់នឹងទោសៈតបតាណែណាសម្រាប់មេត្តាអញ្ចឹងណានេះនឹងហ៊ានទឹកអំរិតទៅក្រោយស្រាប់កូនចៅផៅតានណែពេលណាលោកយាយអង្គុយសមាធិលោកយាយចម្រើនអញ្ចឹងក្នុងរយៈកាលពេលត្រឹមថ្ងៃនេះទៅមកអត់តាន់ខ្លះនេះណាតបតាណែអត់តាន់ខ្លះបល័យនឹងទេណែឲ្យចម្រើនធေါ်ឲ្យផ្សាយទូទៅទាំងអស់ដើម្បីឲ្យយើងបានសុខមកកូនចៅយើងបានសុខផងឲ្យប្រទេសជាតិយើងបានសន្តិភាពផងនាំទេវលារៀបចំស្រុកទេសនេះ
ឲ្យម៉ោង2ថ្ងៃដល់ម៉ោង5ណាម៉ោង7អង្គុយឲ្យជាក្រុមចម្រើននៃសពសារពើមួយថ្ងៃនេះអត់មានដាក់